ងាយគ្នាងាយសូនាងាយមានតែម្ដាយឪពុកញ៉ៃមួយម៉ាត់វាទៅ5ញ៉ៃនឹងម៉ែនឹងអ៊ូយ៉ាងដឹងរគោះញ៉ៃនឹងកន្លោះព្រោះហាឡូចាំជោគមុខបងណាត្មងបោត្រងចៅអធិការវត្តនេះសង្ហាផងណាចៅអធិការវត្តនេះសង្ហាណាដេកគុណអនស្វែងលំបាក់កុំខលមករួចខ្លះឯងហេឡូដេកគុណផុតទៅ10ថ្ងៃហេឡូលោកបងស្នេហ៍ប្រយ័ត្នណាបបរអាក្រក់យ៉ាងកណាអញ្ចេះมันភេទទេអោយលេខទូរស័ព្ទទៅមានរាគិធោមកបញ្ញៃនោះមួយទូរស័ព្ទទៅរួបប្តីនោះខលទៅរួបប្តីចុចខុសមួយលេខប៉ះបើប្តីអើយប៉ះបើលោកលោកថាហ្គាឡូមួយឯងនៃណានេះថាគិតថាប្តីគេរាប់ដេញទូរស័ព្ទមួយឯងនៃណានេះនងវឹតអានៅទៅអុយវឹតតាមកើតលោកសុំទូផងអញធូខុសថាអូប្រាំងមកបានប្រពន្ធឥថៃអូមិនគយកាន់ម៉ៃ2-3គៀងដៃត្វាត់ហើយយោនេះឆ្លោះដៃរាំងចាប់ផ្សាយអុយនេះស្នេហ៍កើគេបានប្រពន្ធថៃថៃគេទៅបានប្តីប្រាំងស្នេហ៍កើប្តីមនោគេក៏មានអាប្រុសថៃនេះមកជប់លួចតេកតងទូកនេះអាប្រាំងម៉ូនេះអាថៃនេះវាមិនដេញខលទ្រពប្រពន្ធប្រាំងប្រាំងរាប់ហ្ឡូone you want នេះមាននិយាយអើយប្រាំងម៉ូញ Hello one you want សង្កាត់ជ្រាបអាគីបាញ់ថាមើលប្រាំងជីប្រាំងជីជាងអាគីបាញ់ធមមាន់យ៉ែងអញអាគីបាញ់បាជីហ្វ្រីទៅយំអូគៀងដៃមែនហើយយំអូណោះគាត់តែមានក្មុំជួយចាប់ម៉ៃត្រេះមួយណោះមែនណាបាទលោកឡាកតាបានផតមោវត្តគុកធំបានណានេះណាបើនេះមានប៉ុនមកកើតញ៉ៃគ្នាងាយយំញ៉ៃលេចទៅកើតញ៉ៃកើតក៏ទៅលេចມັນជឿម្នាយជឿឪពុកយួរតែចិត្តអេងអ៊ីថៃនោះច្រើនណាស់យំប៉ណេះគេទិនក្រោកអុយអាប៉ណ្ណេះគេទិនក្រកណាអេតប្រេអឺវាមិនដាច់គ្នាយោវាមិនដាច់គ្នាធ្វើបន់ໄຂខ្លួនមួយធ្វើបន់ឲ្យខ្លួនឯងខ្លះខ្វៃសតើធ្វើបន់ឲ្យតែខ្មោចណាមនុស្សយើងឆប់រហ៊ុនរវាក្នុងខ្មោចម៉េចក៏ចង់អុយបៀតតែខ្មោចលេះនងលើកប្រទេសក៏សែនខ្មោចកូននងបោះលោកក៏សែនខ្មោចទៅយងមួយនងខ្មោចប្រឡេះអាកូនបានប្តីបានប្រពន្ធនងសែនកូនមិនសែនសែនខ្មោចមុន
ទៅយុមួយនឹងខ្មោចរាខ្លះមេអ៊ំមិនឃើញសំភះលោកសង្ឃមិនឃើញសំភះសំភះកទុំអ្នកតាអូមកតាក្រាបចុះក្រាបសំភះអុចធូបអុចទៀនពេញកទុំអ្នកតាបើអ្នកតាវិញ្ញាណបានផងនេះជូតលែណូគឺមានរឿងមនុស្សជូតវាជឿជុះខ្លាំងយំវាជុះកណាលផ្លូវហើយជុះកណាលផ្លូវរួយក្រែងគីដេងវាកាច់មេឈើមកគ្របគ្របទុកពីថ្ងៃនេះផ្សេងដើមអូសង្ស័យខ្លាំងប្រកែហើយគេគ្របហើយកាច់មកបិទផងមកខែពីខែទៅយំឈើលិចក្បាលកណាលផ្លូវរាមុខក៏ក្រាបក្រាបអាចនោះកាច់មេឈើមកគ្របរាមុខក៏កាច់មកគ្របក្រាបអាចសំភះអាចមានអាមួយនោះវាឆ្ងល់ហើយសំភះអុយបេះម៉ាញ់បើកមើលបន្តិចបើកទៅឃើញអាចមកកដុលមនុស្សជោតយំនេះហៅថាយើងសំភះមិនត្រូវបែបត្រូវច្បាប់វាខុសគេមនុស្សមុននឹងសំភះកទួមអ្នកតាសំភះលោកសំភះសង្ឃសំភះម្នាយឪពុកសិនតេរាខ្លះគេថាអ្នកតាខ្លាំងឯណាខ្លាំងខ្លះមានក្មេងទៅលួចអាលើគេតលួយអលកស៊ីរលងៃរលងៃអញ្ចាស់គេចាប់បានចាប់បានវាពុកទៅពីអលកនៅអេលួយអលកអញមែនទេម៉ាត់បានលួយទេសបត់សបត់បានលួយតោះបែបបានលួយមែនតោះសបត់នៅកទួមនេតាព្រោះកទួមនេតានេះរាទៅសបត់ហើយដូលគ្រប់គ្នាលើយវាក៏ទៅយំទៅវាសបត់មែនតែវាញ៉ៃលឿនសាធុនេតាមកវិញនៅតំកាច់ញ៉ៃចើអូអានេះខ្លាំងមែនហ៊ានសបត់វាសបត់ថាអញ្ចេះយំបើខ្មាតវេកអោយអ្នកតាតន្រង់បើខ្មាតត្រង់អោយអ្នកតាកាច់ក៏វាលួចអាលើគីមែនបើខ្មាតវេកអោយអ្នកតាតន្រង់បើខ្មាតត្រង់អោយអ្នកតាកាច់ក៏វាមិនត្រង់នោះគឺទូកាច់វិញណាយោមប្រុសប្រុសដែកគ្នាហាត់សបត់នឹងប្រពន្ធថាអញ្ចេះនើបើអញវេកឲ្យអ្នកតាតម្រង់បើអញត្រង់ឲ្យអ្នកតាកាច់អ្នកប្រពន្ធក៏ជឿចិត្តប្រងផងស្រីពើណាក៏ផ្លេកផ្លេកឯនេះនើយោមប្តីធ្វើការ2ខែ3ខែគឺទៅពូលគឺទៅជីមិនគឺពើធ្វើងឹបទៅការមកឈប់ទេធ្វើងឹបទៅមិនពូលមិនជីទេស្ងាត់ជ្រាបធ្វើការ3ខែប្រៃឈប់មួយថ្ងៃផឹកបៀមួយដបច្រំទៅច្រំឲ្យងើបទៅច្រំទៅបើធ្វើការកំហងមិនពូលខ្លះបើផឹកបៀមួយដបក៏ពូលច្រំទៅច្រំឲ្យងើបទៅច្រំងើបទៅនេះបានផងប្រុសប្រុសគេមានលុយមានកាក់គេមិនផឹកក្នុងប្រទេសទៅផឹកខារ៉ាអូខេនោះមួយទៅខារ៉ាអូខេនេះមួយមិនស្គាល់នេះពីរល្អជាងប្រពន្ធបែញ៉ៃប្រុសជាប្រពន្ធញ៉ៃប្រុសណាអញ្ជើញបងស្រាមន្តិចទៀតទៀតផឹកច្រើនច្រើនបងគង់ទៅកង្វល់ចិត្តដល់លងក្រោកមកបងមកទៀតណើនាងនៅចាំប្រពន្ធច្រំច្រំច្រំនេះប្រពន្ធល្ងងយំស្នេះបដិញតែប្តីផឹកស្រាផឹកវាទងូតទឹករៀបខ្លួនល្អមកអង្គុយបេតផឹកច្រើនច្រើនអាប៉ាអញ្ចឹងណានេះក៏មានកម្លាំងប្រយឯងមានកម្លាំងចិត្តយើងចំណែនគេឃើញគេល្អជាងជាជាងចំណែនគេ
តែມັນមើលខ្លួនឯងយងມັນមើលខ្លួនឯងឃើញគេមានឡានមានអុយជីកក៏ចណែនគេឃើញគេលើកប្រទេសធំក៏ចណែនគេតែມັນមើលខ្លួនឯងມັນមើលខ្លួនឯងយងឯងមើលថាមកគេរស់ស៊ីយ៉ាងណាបើមានកើតកណើតមានចាអញចេះតែកសត់លេះអូយឡំអញមិនឃើញធ្វើបន់ធ្វើទៀនមកពីដើមដេញមើលផងគេបន់ច្រើននោះមើលទៅបានទៅអាមេរិកខាតូបេលគុំខ្លះតូហ្វរាំងសេខ្លះនេះផងគេមានបន់គេបានជីយន្តហោះ5000គីឡូទៅលើផងឯងហើយជីតែប្រទេសឡើងប្រទេសធម្មតាប្រទេសសេះទៀតនឹងទឹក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 មើលតែក្បាលសេះចង្កឹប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 មើលផងគេជីយន្តហោះនោះគឺមានលោកត្រេងតាមថាទៅក្រៅប្រទេសធួយទៅជួសទនោមលើមេឃតាមថាចេះទៅជួសទនោមលើមេឃមិនថាចុះចំមុខសំកើតគឺបានទៅជួសទនោម5000គីឡូយ៉ាងយើងហើយអូឡើងយន្តហោះពីដើមពីកតដើមយកមួយតាមភេទលឹកឈឺនោមនៅរួតទ្វាមិនចេះខូចនោមអាដល់ឃើញទៅឆ្លេកទឹកមកយិងតែអូស្រីចេះអញងើបលើហើយនេះយោមប៉ះហើយយោមនៅក្រៅប្រទេសប៉ះគេហើយអូត្មាញ់រមត់ទាំងខ្លួនយាយបើធ្លាក់មកតាច់ឆ្អឹងក៏មិនក្រោយយោមអឺនេះសិនម៉ាឡេស៊ីទៅរកឃើញទៅធ្លាក់ឯណាម៉ាឡេស៊ីឡើង3រួចជាងនេះយោមបើធ្លាក់តែប្រាប់ត្មាផងនោះប្រាក់លុយច្រើនណាស់ផងនោះដាក់លើទៅលើយន្តហោះតមកទីនធ្វើប៉ុនមិនផោបើចង់កើតអ្នកប្រាជ្ញអុយរែងគួយភាវនាភាវនាព្រះអនុនគឺត្នែងព្រះពុទ្ធព្រះពុទ្ធអង្គទីម្ចាស់មនុស្សយើងកើតមកម៉េចមិនដូចគ្នាធរម៉េចខ្លះអនុនធរណាខ្លះនេះឃើញសមោមានឃើញចម្រើងបាំងកត្រាក់មួយចាក់ថ្មិញទៅពីលេងក្រឹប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 តែឃើញសមោកចៃទៅពីក្រឹបក្រឹបក្រឹបលោកព្រះថាអនុនពីដើមមិនគឺកើតគូកើតក្របីកើតមកជាតិនេះមិនទាន់ស្ដើងជាតិឃើញសមោថាអាហាររៀដេញលើស៊ីទេយងគឺឃើញខ្លះយងអង្គុយៗជាឃើញស្វាកន្ត្រាក់មកចាក់ថ្មិញបានពីលេខកឹបកឹបកឹបដាច់គេចងាញ់អូចងាញ់ផងនេះជាតិពីដើមគឺកើតគូកើតក្របីរណាខ្លះឃើញដើមឈើមិនបានទេស្បូតស្លឹកគូគូព្រះពុទ្ធជាតិពីដើមគឺកើតតន្ត្រីឃើញស្លឹកឈើមិនបានទាញស្បូតមកគ្រូគ្រូនេះផងកើតតន្ត្រីចោះរណាខ្លះអង្គុយស្ដាប់លោកទេចកុចនេះនេះចកុចនេះនោះតែចកុចអ្នកបៀតតែកែកក្បាលតែកែកកែកកាច់ចោលมันឈប់ទៅដៃយោมันស្ងៀមទេចកុចនេះកុចនោះថាផងនេះជាតិពីដើមគួយកើតសវាអ្នកមិនទាន់ស្ដងជាតិយោមសង្កេតមើលខាងខាងយើងនៅរ៉ារែងចកុចនោះឲ្យសវាពីដើមផងនាងកុំកុំដូចគ្នាបើនិយាយនៅកន្លោះកន្លោះណានិយាយជួយញ៉ៃជួយគុំទៅយកកើតប្តីអារបាលីគឺកើតស្វាតែមិនចៅអុយឃើញគេជិះម៉ូតូមើសង្ហាណាសង្ហាណាតោងគេប្រុចអនុខុសបែបខុសច្បាប់រណាខ្លះអង្គុយស្ដាប់លោកទេអត់តកញ្ជើចេះយំទៅពីតែអត់ទៅលើមេឃ
គួយសំពះអត់ទៅចេះលោកទីចប់បានអនមកវិញលោកព្រះថាពីដើមមិញគេមើលតន្រាកុហកគេអូតន្ត្រេះមិនត្រូវស្រួលខ្លួនគ្រូអាចារ្យមើលអយបន្តិចមកគេក៏ដេញថ្ងៃកើតដេញទៅធ្លាក់ថ្ងៃខ្មោចស៊ីមនុស្សមនុស្សស៊ីខ្មោចអូគេគ្រោះស្នេហ៍គេគ្រោះយ៉ាងអាចារ្យណយត្រណាបែកបាក់នេះទៅគ្រូគ្រូអាចារ្យណយអាចារ្យណយគ្រូណយសំងៃគ្រូណយនៅតែជ្នើដេញប្រលទៅមកនោះមកតពីសៀមរៀបរកគ្រូណយត្រខ្ញុំសំងៃគ្រូណយទៅណាទេស្ងាត់ជ្រីបញ្ចោលុយសេះរណាខ្លាំងគួយស្ដាប់ទីងគួយភាវនានៅស្ងាត់ជ្រីបມັນໃຫយມັນអុយនៅស្ងាត់ជ្រីបលោកព្រះថាជាតិពីដើមគឺដើចង្ក្រមភាវនាមកក៏ស្ដាប់ស្ដាប់កើតជាប្រៀបធៀបថាត្រូវដែលអញគឺបប្រតិបត្តិមកជាតិពីដើមរុយនេះហៅថាមនុស្សយើងមកវត្តដូចគ្នាបប្រតិបត្តិខ្លួនមិនដូចគ្នារាខ្លានិយមអង្គុយស្ដាប់លោកទេមិនទេស្ងាប់ទេហូយអ្នកក៏សឡឹងរត់ទៅសអើយស្នេហ៍ផលលោកព្រមពួតលោកទេប៉ានេះក៏ផ្អែចឹងនោះចេះសាមត្តរាផលលោកទេចាប់ហើយចាប់ហើយតែមកស្ដាប់ណាន់តែផងថាអ៊ីខ្មែរមានខ្លះយំមកវត្តមកវ៉ាហៅរួតតសតែយ៉ាងតសវិទីងទុកចុះចូលច្រើនហ្មងចេះយំតែមើលយោងនេះម៉ូតូល្អមានរ៉ាប់អេចសអណាក់មួយទេអង្គុយត្រង់ទាំងអស់លើយមើលមើលទៅក៏ល្អល្អនោះយាយបាក់កតបាត់នោះយាយនោះអូសេលូកាល់ខ្លាំងដែរនោះបញ្ចោគេទលួចទៅប្លន់ផលដើទលួយទៅប្លន់ទៅប៉ះលោកលោកសម័យពីដើមអត់យំភែនរួចចេះក៏នឹមនេះតបេះមលក់ឯដប់តបេះផងមលក់ព្រៃមលក់អនរចប់នឹកនឹងយកមកធ្វើឆាន់ស្អែកដើទៅចោប៉ះលោកហួតមេទាំងខោចោថាម៉ានអុយតាតិចទេគ្នាបើប៉ះលោកឲ្យសួយសួយអាវើងាយបានអុយតាសបត់បើបានប្លន់ថ្ងៃនេះវើងាយលួចគេបានលុយដែលប៉ះលោកគេអញខឹងក្នុងលោកអត់តែឃើញទៀតថាយកតែផងលោកអញលួចបានលោកបេះមកលួចឬក៏លប់វិញប៉ះគ្នាចោលនោះទៀតលោកម្នេះលោកម្នេះសួយយ៉នគិតណែម្នេះម៉ាឈួតទៅរៀបញ៉ាំម៉ាមានលុយមានកាក់ប្រមាណយោមោលោកតូលោកម៉ូបាន20បាតសតកសតផងលោកថាបំបានលុយមានកាក់ហើយត្រូវទូត້ອງធ្វើទូផងលោកបន្តិចអើយតនិញលោកកច្ចៃលោកនេះបុះយូរបលាហើយបុះបាន3ភាសាអោះទឹក3ជើងពុពុពុអូកងអាចលោកនេះនោះ7ភាសាអ7ជើង
ដេញទៅរឿយទៅប៉ះមួយអង្គនោះ20ភាសាបាទ20ភាសាហើយអស់20ជើងពូពូលោកស្លាប់ទៅប៉ះចៅអធិការចូលឯងបូយូរហើយមកមកនេះ20ភាសាសន្លប់ជាអញ30គេរស់កោចចោស្នេះញោមអើយយោមតាមាទឹកតាបូបាន2ថ្ងៃមេទាំងខោចោតាជាបូថ្មីនេះសិលពុងការនៅតាបរិសុទ្ធនៅទឹកមករឿបតែអរិស្នេះកើបូថ្មីនៅទិនត្រូវអាបាត់ទិនដៃសេលួយសេលនៅតាបរិសុទ្ធអរិទឹកលើមករឿបទេស្នេះ2 ប្រុស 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 F up F up ហាំស្លាប់ចៅអធិការរវាងណាដេចគុណអូនណាខ្វៃទៅខកគេណាប្រមាណភាសាក៏ប្រាប់គេឲ្យត្រូវណាតែក៏2 ប្រុស 2 ប្រុសក៏ស្លាប់មិនដេញរឿងណាគួយភាវនេះឲ្យចិត្តវាស្ងប់យំលោកណាបូបានយូរយូរនេះឲ្យជើទៅចោះយំបើលោកមិនបប្រតិបត្តិនៅម៉ានទេបើអ៊ីថៃណរាបូយូរថាផងកជីលកជីលធ្វើការលុយនៅមានបូយូរដល់មេអូវាស្លាប់រត់រលោកសោតមិនបានយីយ៉ាយ៉ាផោះអារបានលោកថាតែក្បូសឹកបូសឹកថាណាខុសចិត្តមិនណែមិនថាទីធ្វើអុយទីយំថ្លៃក្នុងលោកតើគិតបន់គិតទៀនអុយខ្វៃថ្លៃក្នុងលោកប្រាប់ម្ចាស់ដើមបន់តាណែស្រាបៀហាប់មត់គុំប្របាក់ញ៉ៃទេទៅដកមកមកឡានមកដេញប្រមាណ10000ប្រមាណ20000ដុល្លារមិនដេញទៅដកមកពេញឡានបឹបតង់ស្រាតង់បៀនៅឡៃស្ដាប់លោកទេទូធំណឺយំតែអ្នកប្រទេសតាណែទៀតលោកណាទេតែលោកទៅសួយបើអាសួយជាបលោះត្នោផោះអាសួយឥថៃទៅតាម៉ាញ់ជាមណារស់យំប្រេះហើយជាមរស់ទេយំតាមខ្លាចទៅโทรศัพท์នំហ៊ាននំហ៊ានប្រើយំខ្លាចโทรศัพท์សុំថ្ងៃត្រឡប់ត្រឡប់ណាโทรศัพท์សុំថ្ងៃយំញ៉ៃឃើញរូបគ្នាហើយជួយប្រាប់ប្រហែលម៉ានជឺណឺបងធីមពុំជុំពុំនោមហាឡូគេឃើញមកណាឃើញមួអា 3G គេអា 3G 4G គេឃើញមុខមកត្មានេះប្រើអាកំរកំរជាមានរាឃើញផងត្មាទេនេះគេថាលោកតាមិនក៏ប្រើโทรศัพท์កំរប្លែធូរទៅដល់ហ្វ្រង់សេសដែរគ្នាហើយ1300បាតបើផងក្មេងក្មេងគេមានតែ7000បាតគេមិនប្រើអាចុចលេខគេយកអតិដៃគេទាញពឺតពឺតពឺតខូចវលាចោលឡើងអានេះគត់ប៉ប៉ប៉បើផ្សំបើលេខទូរស័ព្ទក្មុំផងយឹងតងាយបើអាអាឆ្លៃតាទាញពឺតពឺតនោះគេជិះម៉ូតូត្រល់កូនត្រីហើយអានេះលឿនសូន10ប្រហែលថាតោសូន9ជូន97អឺភ្លេចប៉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 ងាយឡើងអានោះឡៃថាពឺតពឺតពឺតដេកលេងទៅយឹងសុំថ្ងៃឆ្កួត Facebook ដើរតលីង Facebook ក្នុងជុលក្នុងបុកម៉ូតូគេស្លាប់ដាច់តែ Facebook ក្មុំម្នាក់លេងផងយោហ៎លេងផងមានទេมันមានតែយាយគេមាននោះគេប្រាប់យាយ
รักกิ่งปรับยายลูกเดบูนอยู่บ้านปรัวเพียวเนียกรรมฐานจัดสงบមានស្ដីលឿនបញ្ចិតទេយំចិត្តលឿនណាគេលឺខុំខុយជ្រេងទេចិត្តអើយចិត្តអាណិតអុយខ្លួនមិនស្រួលអញ្ចឹងគឺដល់បការណ្ដូលទៅគឺអុយបការណ្ដូលប្រពន្ធកូននឿយនឹងស្លាប់វាមិនគឺមែនចិត្តវាលឿនយំនៅក្នុងវត្តគุยនៅអញ្ចេះក្រមុំឡឡជិះម៉ូតូពឺនោះទង្គុយក្រោយគេហើយនោះអ្គួយក្រោយកមុំជីម៉ូតូហើយសឹមតាំងទាញចិត្តបានមកវិញបៃដូងមកវិញយំប្រើវលាឃើញគីល្អកតុងគីតបាត់តែលោកមានអារម្មណ៍កម្មដ្ឋាននៅក៏ធ្វើចិត្តបានយំធ្វើចិត្តបានយាយនងតាណាមិនមានអារម្មណ៍កម្មដ្ឋានតែក៏ឆ្លោះគ្នាយំមានយាយនងតាមកគូអាយុកំច្រើនយង65ទុយវត្តដល់ជីយាយរហូតផ្លូវលេងលេងអញលេងចូលថ្ងៃនេះមានកញ្ចាស់លេងលេងចិត្តតិចតិចក្រេតាម៉ាញ់យាយទេហែងលេងលេងលេងទៅដល់វត្តកើតអុយយំតាគេនឹងលេងញុំលោកអោយាយខុសអុយញ៉ៃលើបើហែងហ៊ានយាយញ៉ៃលើយាយលើហែងខុសធំណាស់ហែងថាអញលេងហងឯនេះឈប់តាក្វៃទៅញ៉ៃយាយញ៉ៃទាំងក្ដីកើតអុយយាយគេនឹងតាគេនឹងលេងយាយបើថាខុសញុំក៏ខុសយប់មិញញុំក៏ខុសមែនហើយកើតអុយញុំអុយចៅដេកកណាលចៅអាយុប្លាមកខូបចឹងណាចៅដេកកណាលប៉ណ្ណេះឯងតានឹងលេងយាយទៅបាត់តានេះក៏ល្ងងខ្លាំងណោទៅទៅខឹងនងចៅចៅដេកកណាលប្រែនងលេងយាយតាតាតាឯនេះមានណាយំហ៎ចៅដេកកណាលនងលេងយាយមានខ្លះរួយតាតាឯនេះនោះមានទេមែនណាអីជាខ្លាំងប្លេះងាប់ទៅផតធ្វើអនុសាវរីទុកអោយហើយប្រចោះនោះជាខ្លាំងមនុស្សណេះនោះនេះលើថាបើចិត្តយើងស្ងប់ហើយស្រួលយំបាក់ទៅចង់ទៅកើព្រះឥន្ទទេវតាឯណាទេកើតតែមនុស្សនេះស្រួលណាស់ហើយមានស្រីស្រួលប៉ុនមនុស្សទេយំឃ្លានផឹកក៏បានផឹកឃ្លានស៊ីក៏បានស៊ីរាខ្លះចង់កើតតែសេដ្ឋីកើតសេដ្ឋីស្រួលណាស់រយយំມັນស្រួលទេផងរាប្រទេសធំនេះនោះអ្នកកសត់លើកព្រះធំមានរ៉ានៅទៅនៅតែឯងងក់ៗມັນសឹករ៉ាផងអូធ្វើរបងកំពស់លិចក្បាលຫມត់នៅតែឯងងក់ៗសួរផងនៅយ៉ាងស្រុកឯងណាបានតោតាតាគេស្គល់អាផងនោះនៅតែឯងយ៉ាងជាប់គុកនេះមាននងនេះកសត់នេះកសត់ស្រួលជាងយំនេះមើលក្រោកពីព្រឹកបោះឡានទៅណាបាត់ទេរងាចថៃលិចបោឡានមកវិញមុខផងនេះឈឺខូកបាល់ណាយប់មកផ្លេតបិទភ្លើងដេកឆ្ងាត់ជ្រីនេះផងនេះមានយំបើនេះក៏សត់ស្រួលក្រកមកអាថ្ងៃរះក្រកមកថ្ងៃរះអាកុំតណាទៅដាក់នេះមកដបសិនណា
ដាក់នេះមករອບសិនមកយកអង្គរណាចង្អាញ់យកអង្គរលើចង្អាញ់ដាក់អឹកអឹកអឹកផតូផមោលោកឆន្ទ្រង់ត្បាត់វ៉ាគុំប្របាក់ទៅធ្វើការធងារតែអរិញផុតវលីត្បាត់ផតតែគិរុំនំប៉ាំងមកកទីងស៊ីគិរុញស្រីមកកទីងស៊ីស៊ីវរងាយអ្នកកសត់នេះមានបានស៊ីទៅនៅយំយប់យប់សេដ្ឋីនេះមានគេដេកមកពាក្យអាត្រៀតឲ្យអ្នកកសត់មិនទាន់ដេកទេផឹកបៀនិយាយដើមនេះស្រុកពួយនិញចេះពួយស្រួលណាស់យំនេះកសត់យ៉ាងត្មាចេះស្រួលស្រួលប៉ុន្តែអង្គុយកពស់ជាលើកជើងមិនសូវបានយំនាងសូងសូងយូធឹងកោលនេះយកខាយយ៉ាងដែរខាងយកផ្លាតออกมานี่ห่วยออกเรียน100บ่เด้รามันดิ่งเลียวก็กวยดิ่งเลยซะแหน่โอ้ดิ่งแต่พ่องกินนี่ดิ่งแต่ย่อหนอยกขาผ่านขึ้นมานี่100อัญญะโอ้รงเหียดเฮ้ยโยม 05:00 เฮ้ยយកតែប៉ុណ្េះទៅចោះឲ្យគីនេះ38000គេលេងតយកមកឡំលិនតទៅអាត្មាមើកនត្មាមិនត្នេយមតោធ្វើវលាទៅទៀតទៅទីទៀតមកបនអីថៃនោះទីស្រិនយមព្រឹកម៉ាញ់ក្រោពីព្រឹកមកទេក្នុងស្រុកសង្កៀកខេកើតអូសម៉ាច់ទេចោះពីនោះរួចមួយនេះដើមបានស្រង់ទឹកណាទៅវាមិនសិលតោះហាង7-11គេទីងអាកុនសែងតិចទៅជូតម្សិលមិញមកទេបាត់ដំបងយោមិនឆាន់បាយវើងាយគេថាមុនដៃគុណឆាន់បាយឆាន់រុចសំទីគេក៏លើកបាយមកមានហើយយោមបាយបាយនោះមកធួរបាយបាយមានស្រីតែបាយគេគេមាននំបញ្ចុកមកប៉ុណ្ណេះគេមានទឹកបន្តិចតែមកក៏ដាក់ទៅជ្រូចយីធំប៉ុណ្ណេះហើយយោមពាក្យកណាលទូរស័ព្ទផ្អែមយោមតាមមិនឆាន់ផ្អែមដាក់ទៅមកវិញទាំងអង្គគួយនៅធ្វើឯងឆាន់រួចបែមកឆាន់មលូស្រាស្នេហ៍បានមហូបមកដល់យោមហាប់មកឈ្មោងមានតារោះត្រីនេះប៉ិនរត់ជើងនេះត្រីមកពីណានេះត្រីមកពីវៀតណាមឬមកពីណាវិញតាមតាន់ផ្លេកណាត្រីអាចនោះនៅទៅដល់វត្តនឿយខ្លាំងយំព្រឹកមិញក្រោកពីព្រឹកមកនេះតិនទៅតបានឆាន់បាយមុនថ្ងៃត្រង់បន្តិចយំឆាន់ក៏ឆាន់បានច្រើនមកកញ្ចប់ប៉ណេះបានបាយឆាបាយឆាគេឆាបាយឲ្យគេដាក់ថងមកឲ្យគេឆាន់លើរត់លើឡានមកយំក៏លើយល្វើយមិនមានកលាំងនេះល្វើយខ្លាំងក៏យកតែប៉ុណ្េះទៅចោះរាដាក់ផ្នាសាក៏ដាក់ទុករាញ័យដើមក៏ញ័យទុករាថាត្មាយ៉ាងណាក៏ឲ្យបានយ៉ាងចោះខ្លួនឯងបរាញ័យដើមត្មាដាក់ផ្នាសាទុកត្មាដាក់ផ្នាសាទុកបរាញ័យដើមត្មាងឹបក៏ឡើយកើតខ្មោចក៏ឡោះគួរបានទៅកើតព្រះឥន្ទទេវតាអរគុណព្រែកប្រគុណគ្រប់អង្គលោកថេរៈអនុថេរៈលោកសង្ឃអង្គនេនដែលនៅតម្រង់
រក្សាវត្តវារក្សាសាសនាព្រះពុទ្ធអង្គឲ្យប្រដេកគុណអង្គម្ចាស់ឲ្យមានความសុខความចម្រើនក្នុងព្រះធរវិន័យព្រះពុទ្ធអង្គព្រមលមួមលយាតយោមគ្រប់គ្នាមិនថាទីមកពីក្រៅប្រទេសណាក៏ដោយដែលបានតាំងចិត្តមកធ្វើបុណ្យហើយក៏ឲ្យមានអាយុវែងកង្ហែងច្រើនសុខកាយសบายចិត្តក្វៃសកលយៈសកលក្រឲ្យជួបតែសេចក្តីជាសេចក្តីល្អបនត្រាប្រអាក្រក់គុំទៅជួបវាអោយយោមទាំងអស់ទាំងឡាយឲ្យមានអាយុវណ្ណៈសុខផលៈបតិផានធនសានសម្បត្តិពិផត្តនៈមង្គលសម្បូរណ៍ភូនផលលៀបយសសលសើនអត្តមាភិបានជីចែងសម្ដែងធម្មោសំគូកកាវលាសំសមត់ប្រចប់វិសេសទេសនាដោយអំពីលនេះឯងឡើយងំឡាឧស្សាហ៍ទុស័យ4000រៀលព្រះបាទមាន360បាតដុល្លារមាន310ដុល្លារនៅក្នុងដៃខ្លួនខ្ញុំបកណាសូមព្រះអង្គម្ចាស់អង្គធម្មកថាប្រើប្រាស់បច្ច័យពន់តែម្យ៉ាងចុះដើម្បីសេចក្តីចម្រើនដើម្បីប្រយោជន៍ដល់យើងខ្ញុំទាំងឡាយគ្រប់គ្រប់គ្នាសូមអនុមោទនាติสาขรังเอวเมวะอิโตทินังเปตานังอุปกัปปติยิชิตังปฏิตังตุมหังคิปเมวะสมิจตุสัพเพปริณตุสังคปังจันโทปนรโสยะธามณีโชติรโสยะธาสัพพิติโยวิวัชชันตุสัพพโรโควินัสสตุมาเตภวัตวันตรายโยสุขีทีขายุโกภวะอภิวาทนสีลิสนิจังวุทธาปัจจายโนจัตตาโรธรรมาวัฏฐันติอายุวันโนสุขังภลัง